ិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លែកផ្លែកនៅជំនាញពិភពលោករបស់ទ្រទួល Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែកផ្លែកមុនដំបូងនេះគឺតកតងទៅនឹងអត្តពលិកមេដាយមាស8ចំនួន Olympic Usain Bolt បានចូលរួមប្រកួតនៅក្នុងទីដែលគ្មានទំនាញUsain Bolt បានរត់ប្រណាំងនៅក្នុងសញ្ញាកាសនិងបានអបអរដោយការទទួលទានស្រាសាំប៉ាញខណៈដែលលោកអណ្ដែតខ្លួននៅខាងក្រៅយន្តហោះនៅក្នុងលក្ខខណ្ឌគ្មានដែនទំនាញផែនដី Bolt គឺជាកីឡាករលេងឲ្យក្រុមកីឡាបាល់ទាត់ប្រចាំកំពូល A របស់ប្រទេសអូស្ត្រាលីលោកបានបង្ហាញខ្លួននៅលើមេឃលើតំបន់ REM ដើម្បីធ្វើតេស្តសាឡបងដោយយកដបស្រាសាំប៉ាញថ្មីដែលត្រូវបានអភិវឌ្ឍយ៉ាងពិសេសសម្រាប់ប្រើប្រាស់នៅក្នុងទីគ្មានទំនាញជាមួយគ្នានេះផងដែរកៅដបស្រាបានរចនាពិសេសតម្រូវទៅតាមសម្ពាធនៅដែនគ្មានទំនាញបុលបានចូលរួមប្រកួតប្រជែងជាមួយអាកាសយានិកបារាំងនិងអ្នករចនាប្លង់ខាងក្នុងដែលជាអ្នកចេញពីក្រុមម្ចាស់ជើងឯកអូឡាំពិក8សម័យកាលទស្សនិកជនជាទីមេត្រីបងប្អូនមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាយផ្លាយទី2ជាបន្តគឺតកតងទៅនឹងប៉ូលីសនៅប្រទេសឥណ្ឌាបានធ្វើចរាចរដោយបំបែកក្បាច់ក្រមមន្ត្រីប៉ូលីសម្នាក់នៅក្នុងប្រទេសឥណ្ឌាបានធ្វើចរាចរដោយប្រើប្រាស់ក្បាច់រាំរបស់គាត់ដើម្បីសម្រួលចរាចរអ្នកធ្វើដំណើរនៅតាមដងផ្លូវសាធារណៈមន្ត្រីប៉ូលីសរូបនេះបានប្រើប្រាស់ចលនាក្បាច់រាំរបស់គាត់ដើម្បីបង្កើនការយល់ដឹងនិងបង្ការកុំឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍ផងដែរប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវ៉ៃមកចាប់អារម្មណ៍ជាមួយនឹងវីដេអូទី3វិញម្ដងគឺតកតងទៅនឹងមន្ត្រីប៉ូលីសស្រីនៃរដ្ឋតិចសាសបានចោទច្រឡំបន្ទប់អ្នកដតីដែលបានលើកកំភ្លើងបាញ់ប្រហារបណ្ដាលឲ្យបារម្ភម្នាក់ស្លាប់បាត់បង់ជីវិតបន្ទាប់ពីត្រឡប់មកពីធ្វើការវិញមន្ត្រីប៉ូលីសនៃរដ្ឋតិចសាសម្នាក់បានដាល់ចោទបន្ទប់អ្នកដតីដែលច្រឡំថាជាបន្ទប់របស់ខ្លួនហើយបានដកកំភ្លើងបាញ់សម្លាប់បារម្ភម្នាក់នាយកកើតហេតុម៉ោងប្រហែលជា10យប់មន្ត្រីប៉ូលីសតំបន់ដាឡាស់រូបនេះបានសារភាពថាបច្ចុប្បន្នបាញ់ប្រហារនៅឯផ្ទះល្វែងនៅក្នុងប្លុក100នៃភូមិខាងត្បូងតំបន់ឡាម៉ាពិតមែនតាមព័ត៌មានបាក់ថំបានឲ្យដឹងថាមន្ត្រីរូបនេះទៅតែបានពាក់ឯកសណ្ឋានប៉ូលីសនិងបានឡើងឋានៈពេញសិទ្ធិហើយបន្ទាប់មកនាងបានផ្ដល់របាយការណ៍ដោយឆ្លើយតបទៅកាន់មន្ត្រីថានៅពេលដែលនាងបានចូលទៅក្នុងផ្ទះល្វែងរបស់ជនរងគ្រោះនាងជឿជាក់យ៉ាងច្បាស់ថាវាគឺជាផ្ទះរបស់នាងផ្ទាល់ហើយនាងបានទាញអាវុធបាញ់ជនរងគ្រោះជនរងគ្រោះដែលត្រូវបានគេស្គាល់អត្តសញ្ញាណជាភេទប្រុសអាយុ26ឆ្នាំត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យប៉ុន្តែមិនអាចជួយសង្គ្រោះតាមពេលវេលាបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតមន្ត្រីជំនាញកំពុងស៊ើបអង្កេតនៅជុំវិញករណីនេះ